ងជានបូអូថ្ងៃនេះសប្បាយរីករាយណាស់ពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់ បងឯងអត់បានទៅរួមការ រវល់ ណាទី រវល់រវល់ចង់រវល់ហើយ ដេញហើយនាងឃ្លាត សតតាទូរស័ព្ទទាំងអស់គ្នាភ្ជុងទៅបងជានបូទាំងអស់ រវល់ បាទ គុំគ្នាដូចបេ គុំគ្នាដូចបេនេះបងជានបូទៅជាចំណាប់ខ្មាំងហើយ គុំកាមេរ៉ាហ្នឹង អូពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់ហើយថ្ងៃនេះសប្បាយហើយបាទតារាតារាភាពយន្តជំនាន់ទសវត្ស90បាទ80និង90ជួបគ្នាហើយនៅក្នុងស្ទូឌីយោលោកគ្រូឆនបរិយហើយពុកម៉ែពុកម៉ែបងប្អូនដែលដែលមានបំណងចង់ថតចម្រៀងបាទចង់ថតចម្រៀងចង់ថតកំសាន្តច្រៀងកំសាន្តអីសូមអញ្ជើញមកបាទអឺ ជាដល់បោរហស្សនាមគញាក់ បាទបងកូនញ៉ា ថៃមួយគ្នាទៀតនេះមើលកុំថៃខូច បាទ បងឯងតែការជាមួយគ្នាចឹងហ្នឹងហើយ បាទអូ ទៅ ជ បែកគ្នាជាមួយគាត់បែកគ្នា5 10ឆ្នាំហើយ6 10 16ឆ្នាំ 10បានជួប បាទឥឡូវសុំសួរមួយពេលពេលពេលថត នៅសៀមរាបហ៎ នៅនេះហ៎ សៀមរាប អេស៊ីប អេស៊ីបអឺ បងសំសួរមួយមើលពេលដែលថតមួយគ្នាពេលដែលនៅជាយុវវ័យស្ទៀវស្ទៀវដូចគ្នាហ្នឹងដែលមានកំណត់គិតអីយ៉ាងម៉េចដែរ អត់ទេអត់ទេអត់អត់សោះហ្មងអត់ទេ យ៉ាង សិល្បៈ សិល្បៈសំដែងហ្មង ជាមួយគ្នាសត្វ បានន័យថាកាលសម័យហ្នឹងយើងគោរពគ្នាណាយើងខ្លាចចិត្តគ្នាណា អូគាត់ហៅខ្ញុំទៅប្អូនស្រីរហូត អញ្ចឹង សំតារានេះមួយហៅខ្ញុំទៅប្អូនស្រីទេគ្រប់គ្នាណាអត់ដៃញ៉ែញងដាក់គ្នា អត់ដៃញ៉ៃញងអត់មានដែនណាត់គ្នាទៅហូបក្រៅអីនៅខាងក្រៅទេ ជាបងប្រុសសុទ្ធហ្មង បាទអូអញ្ចឹងបងជានបោអឺវ័យគាត់ច្រើនជាងបង ស្គាល់ស្គាល់គ្នាដែរ ក៏គ្នាប៉ុន្តែយើងគោរពគ្នាណាបាទណា យើងគោរពចា៎ អូបាទអញ្ចឹងហើយអញ្ចឹងបានថាយើងតារាតារាភាពយន្តយើងសម័យនោះគោរពគ្នាណាស្រឡាញ់គ្នាហើយនៅតែស្គាល់គ្នាដល់ឥឡូវណាដូចអ្នកបងចន្ទរាទីដូចអ្នកដូចបងកេតសុបរិទ្ធបាទបងនេះនោះណា ជួបទេ បាទអត់តន់ជួបទេអូបាទឥឡូវ ថៃសិតក៏នៅតើ បាទបាទបាទហើយឥឡូវឪម៉ងគាត់ខលមកហើយបងប្អូនម៉ែខាទៅអញ្ជើញគាត់ផងគីឡូជាប់បាត់ទ្វារ ពេលចប់កម្មវិធី បាទ ចា កុំភ្លេចណាបងតិចទៀតនេះខ្ញុំខ្ញុំមានសំណួរសួរច្រើនបាទសំណួរសួរច្រើនហើយពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពស្រឡាញ់កុំភ្លេចណាយើងសប្តាហ៍ថ្ងៃនេះមុននឹងគេងយើងស្មឹងស្មាតដើម្បីគោរពទៅដល់ដួងវិញ្ញាណខណ្ឌបុព្វបុរសខ្មែរគ្រប់ចំនួនឲ្យជួយការពារទឹកដីកម្ពុជាយើងបាទជាពិសេសគឺថាជូនពរឲ្យបងបងកងទ័ពទាំងអស់មានសុខភាពល្អគ្រប់គ្រប់គ្នាបាទឲ្យបានយូរអង្វែង